បាទអេហ្មងស្ពីចំណាប់អារម្មណ៍ហ្មងដាក់ចង់និយាយនិយាយវីដេអូនេះផ្ទុះយក 100K វីដេអូហ្នឹង អូមកនេះមកឆនមកឆនបីថ្ងៃសួរហើយអូនមករៀន15អាទិត្យជួបគ្រូបានប៉ុន្មានដង ជួបរហូតហ្នឹងឆើ ហ្នឹងហើយ ខ្ញុំជួបរហូតហ្នឹង អត់និយាយនិយាយអត់បាន 100K ហេងសៀវបង ថ្ងៃនេះមានអារម្មណ៍អថ្ងៃនេះមានអារម្មណ៍មិនថ្ងៃថ្ងៃ special ទេណា ភើបភើបភើបខ្លាំង ទៀត មានអី តាំងម៉ោងប៉ុន្មាន ហេងរ ខ្ញុំតែលក់តែខ្ញុំខ្ញុំដេកមក10ដេកមក12ហើយខ្ញុំឡើង4ហើយយកសពទៀតថាគឺទូចោលទៀត សឹកដេកដល់សឹកដេក អត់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 និយាយ អៀនមែន ខំស្រីភ័ណ្ឌ ថ្ងៃនេះមានអារម្មណ៍ថារំភើបរីករាយណាស់ដែលយើងបានទទួលសញ្ញាបត្រដែលយើងខំប្រឹងតាំងពីតាំងតាំងពីដើមមកដល់ពេលនេះណាហើយវាជួបការលំបាកខ្លះស្រួលខ្លះអីខ្លះហើយហើយវាយើងឆ្លងកាត់ពិបាកច្រើនតែថ្ងៃនេះគឺជា big day របស់យើង Congratulations to ourselves. ហងលី តែហ្នឹងតែបែកកញ្ចក់បែកកញ្ចក់ អឺអា អមែនអត់ត សងសុវណ្ណា ពេលពេលលេពេលលេ អត់មានអីនិយាយទេឆើដឹងត្រឹមថាថ្ងៃនេះ special ដែរ14អាទិត្យមករៀន2អាទិត្យគេងសុកសុកទួញអាបាត់ អេមានអារម្មណ៍ពិត អរគុណចា បាទ និងសុខា ចឹងអត់អីទេជូនពរអ្នកទាំងអស់គ្នាថ្ងៃនេះក៏រីករាយដែរគេថា ពុកស្រី លើកទឹកចិត្តអ្នកទាំងអស់គ្នា congratulation ដែរហើយអរគុណថាអានេះគាត់មិនមែនថាប៉ុណ្្នឹងចប់ទេគ្រូនៅមានច្រើនទៀតអាในជីវិតយើងល្អល្អនៅបន្តទៅទៀតណាអញ្ចឹងខំប្រឹងទៅទៀតណាខំប្រឹងទៅទៀតចប់ពីហ្នឹងទៅយ៉ាប់ថា graduate ហើយអាន friend ហើយហៅការក៏មិនមកដែរ តាម unfriend ហៅចា តាមអិនប្រែនទៀត អាហេអញ្ចឹងចាប់ដើមទៅម្រងជួរឆាប់បាន graduate.